ជាដំបងនេះគឺខ្ញុំយកការ៉ុតមកហាន់ឲ្យល្អិតហើយនឹងហាន់ស្លឹកកឆាយហើយខ្ទឹមសគឺជាច្រាំវាឲ្យម៉ដ្ឋហើយសាច់ជ្រូកគឺខ្ញុំហាន់វាឲ្យស្ដើងហើយនឹងហាន់ខ្លាញ់ជ្រូកផងដែរហើយគ្រឿងសមុទ្រគឺខ្ញុំប្រើចំនួន3មុខគឺខ្ញុំដាក់មឹកហើយនឹងក្រុងតែមានសំបកខ្មៅគឺកោះយកតែសាច់ហើយនឹងបង្គាយើងអាចដាក់វាតែមួយមុខឬក៏ពីរមុខតាមដែលយើងចូលចិត្តផងដែរហើយសណ្ដែកបណ្ដោះគឺដាក់បន្តិចហើយស្ពៃចង្កឹះគឺខ្ញុំដាក់ទាំងវែងបែបនេះគឺជាកូនស្ពៃចង្កឹះគឺខ្ញុំអត់ហាន់នោះទេរួចហើយដាំទឹកឲ្យពុះយកមីយកមកដាក់ចូលគឺយើងត្រូវស្រុះមីនេះឲ្យវាឆ្អិនស្រុះវាប្រហែលជា5នាទីឬក៏តិចជាងនេះអាស្រ័យទៅតាមមីយើងផងដែររួចហើយពេលដែលវាឆ្អិននេះយកវាចាក់ទឹកចេញហើយយកទៅលាងទឹកត្រជាក់កុំឲ្យវាស្អិតចូលគ្នាទុកវាឲ្យស្រស់ទឹកបន្តិចមុននឹងយើងយកទៅឆារួចហើយខ្ញុំដាំភ្លើងនៅលើខ្ទះនេះឲ្យក្តៅល្មមហើយយកខ្លាញ់ជ្រូកមកដាក់ចូលហើយយើងឆាខ្លាញ់ជ្រូកនេះឲ្យចេញខ្លាញ់បន្ទាប់មកដួសយកកាក់នេះចេញហើយយើងអាចប្រើប្រេងឆាជំនួសក៏បានគ្រាន់តែខ្ញុំចូលចិត្តខ្លាញ់ជ្រូកពីព្រោះឆាទៅឆ្ងាញ់ជាងប្រេងឆាហើយដាក់ខ្ទឹមសចិញ្ច្រាំចូលរួចឆាខ្ទឹមសនេះឲ្យវាក្រៀមបន្តិចហើយដាក់សាច់ជ្រូកចូលហើយដាក់អំបិលប្រហែលជាកន្លះស្លាបព្រាបាយស្ករត្នោតចំនួន1ស្លាបព្រាបាយហើយបន្ទាប់មកគឺដាក់គ្រឿងសមុទ្រចូលទាំងអស់ហើយខ្ញុំដាក់ប្រេងខ្យង1ស្លាបព្រាបាយទឹកត្រីគឺកន្លះស្លាបព្រាបាយឬក៏1ស្លាបព្រាបាយហើយឆាសាច់នេះឲ្យក្រៀមហើយដាក់ការ៉ុតចូលរួចហើយឆាការ៉ុតនេះឲ្យវាឆ្អិនល្មមមុននឹងយើងដាក់បន្លែផ្សេងតបមកដាក់សណ្ដែកបណ្ដោះហើយដាក់ស្ពៃចង្កឹះចូលរួចហើយឆាស្ពៃចង្កឹះនឹងសណ្ដែកបណ្ដោះនេះឲ្យវាឆ្អិនបន្តិចប៉ុន្តែកុំឆាយូរពេកពីព្រោះបន្លែនេះគឺឆាប់ឆ្អិនហើយដាក់ស្លឹកកឆៃស្លឹកកឆៃនេះគឺយើងឆាវាតែមួយផ្លែតែប៉ុណ្ណោះពីព្រោះស្លឹកកឆៃនេះគឺវាឆាប់ឆ្អិនមែនតើគឺយើងគ្រាន់តែត្រឡប់វាបន្តិចបានហើយរួចហើយយកមីយកមកឆាចូលភ្លាមៗឥឡូវនេះគឺដាក់មីចូលបន្ទាប់មកខ្ញុំបិទភ្លើងចង្ក្រាននេះពីព្រោះខ្ញុំខ្លាចបន្លែយើងរលួយខ្លាំងយើងគ្រាន់តែឆាវាត្រឡប់ចូលគ្នារហូតដល់វាចូលជាតិគឺរួចរាល ឥឡូវនេះមុខម្ហូបនេះគឺបានរួចរាល់ហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានមើលនៅវីដេអូមួយនេះ។